កូនកូនទាំងអស់គ្នាសប្តាហ៍នេះពិភពលោកយើងកំពុងមានបញ្ហាជាច្រើនហើយបញ្ហាដែលធំនោះគឺបញ្ហាបរិស្ថានដែលប្រឈមមុខរហូតមកដល់បច្ចុប្បន្ននេះកូនកូនមានដឹងអត់ណោណោអីទៅជាបរិស្ថានចាស់បរិស្ថានគឺជាអ្វីៗដែលនៅជុំវិញខ្លួនរបស់យើងវាមានដូចជាដើមឈើសត្វចាបព្រមទាំងរបស់ដែលមានជីវិតនិងអត់ជីវិតហើយមនុស្សយើងក៏ចាត់ទុកថាជាបរិស្ថានដែរយល់អត់ខ្លួនឆ្លាតណោម៉ាក់អូនក៏ជាបរិស្ថានដែរមែនចាស់នឹងហើយអូបងទាំងអស់គ្នាយល់អត់ណោណោបរិស្ថានហេតុអីមានបញ្ហាចាស់កត្តាដែលនាំឲ្យបរិស្ថានមានបញ្ហាក៏ដោយសារតែមនុស្សជាអ្នកដែលធ្វើឲ្យបរិស្ថានមានបញ្ហាដែរណាក់អូនណាក់អូនម៉ាក់អូននឹងអូនជាបញ្ហាបរិស្ថានដែរមែនទេកូនឆ្លាតប្រសិនបើម៉ាក់កូននឹងកូនចេះចោលសំរាមនៅក្នុងទូសំរាមនោះកូននឹងម៉ាក់កូនក៏មិនមែនជាបញ្ហាដែលនាំឲ្យបរិស្ថានមានបញ្ហាដែរហើយសំរាមដែរម៉ាក់អូននឹងអូនបានចាស់សំរាមនៅក្រៅធុងផងបរិស្ថានហេតុអីមានបញ្ហាចាកត្តាដែលនាំឲ្យបរិស្ថានមានបញ្ហាក៏ដោយសារតែមនុស្សជាអ្នកដែលធ្វើឲ្យបរិស្ថានមានបញ្ហាដែរបងបងហើយបងអាចឡើងបរិស្ថានហើយ